Hello អ្នកសួស្តីអ្នកគ្នានេះអត់មានយករឿងមកសម្រាប់ស្ដាប់ទេនេះគឺជារឿងថ្មីរឿងនេះដែរមានចំណងជើងថាពិធីដប់យើងដើម្បីឲ្យជនបដិការភាគទី1ខ្ញុំជាកូនដណ្ដឹងរបស់ទ្រង់ជឿឡាមិនមែនជាកម្មសិទ្ធិរបស់ទ្រង់ទេខ្ញុំស្ដាប់លេអាមែនគឺជាមនុស្សតែម្នាក់គត់ដែលអាចបានទ្រង់ព្រះករុណាជាអ្នកចាស់សូមទ្រង់ស្រឡាញ់ខ្ញុំចុះនេះជាក្រងនៃប្រឡំលោកបញ្ចេញមកមនុស្សពុទ្ធសាសនាជាបានស្រមៃជីវិតឯកជនរបស់ជនផ្ដាច់ការទូអាចប្រុសអធិរាជខាលាជាជនផ្ដាច់ការដែលសម្លាប់បងប្អូនបង្កើតរបស់ខ្លួនប៉ុន្តែបុគ្គលិកលក្ខណៈរបស់គាត់បានផ្លាស់ប្ដូរទាំងស្រុងនៅពេលដែលគាត់ធ្លាក់ក្នុងអន្លង់ស្នេហ៍ជាមួយនឹងទូអាចស្រីហើយម្ដេចអាណាទៅគាត់ថាវាជាកាប់បញ្ចប់ដ៏រីករាយពួកគេគ្រាន់តែឈ្មោះទៅកាន់ភាពរុងរឿងនៅចុងបញ្ចប់នៃរឿងខ្ញុំគិតថាខ្ញុំបានចាប់កំណត់ឡើងវិញនៅក្នុងប្រឡំលោកមួយបន្ទាប់ពីស្លាប់ក្នុងវ័យ20ឆ្នាំពេលនេះខ្ញុំគឺជាគូដណ្ដឹងរបស់ជនផ្ដាច់ការ Scarlett Ama ទូចិត្តអាក្រក់ដែលសម្លឹកធ្វើបាបពួកអាចស្រីហើយក្រោយមកត្រូវអភិរាជសម្លាប់ក្នុងចំណោមតួអង្គទាំងអស់មានតែខ្ញុំទេដែលជាតួអង្គដែលត្រូវគេសម្លាប់ថែមទាំងជាបារ៉ាដែលនាងស្រឡាញ់ទៀតផងតាមអ្វីដែលខ្ញុំសង្ស័យវាកើតឡើងប្រហែលពាក់កណ្ដាលនៃប្រឡំលោកអ្វីដែលល្អគឺសាច់រឿងដែលមិនទាន់ចាប់ផ្ដើមនៅឡើយទេឬខ្ញុំនៅនឹងស្ដាប់ដោយគ្មានឱកាសអ្វីមួយគ្រោះមហន្តរាយចាប់ផ្ដើមនៅពេលដែលអធិរាជធ្លាក់ក្នុងអន្លង់ស្នេហ៍ជាលើកដំបូងក្នុងជីវិតរបស់គាត់ថ្មីត្បិតតែគេស្គាល់គាត់ថាជាអ្នកប្រើដាវក្មេងជាងគេដូច្នេះអ្នកនាងចង់ដឹងថាតើគាត់ខ្លាចជាបណ្ឌិតយ៉ាងដូចម្ដេចសំណួរស្អីតែធុញណាស់ខ្ញុំអាចឮនេះនឹងមិនដំណើរការទេគ្រួសារនេះអាក្រក់បំផុតម្ដេចក៏គេអាចឲ្យកូនស្រីតែម្នាក់របស់ពួកគេផ្សព្វពាក្យជាមួយនឹងមនុស្សផ្ដាច់ការបែបនេះខ្ញុំដឹងថាពួកគេខុសខិតប៉ុន្តែវាក៏គួរតែមានកម្រិតរបស់វាដែរគ្រួសារស្អីអញ្ចឹងចាក់សៅនាងហើយកុំឲ្យនាងផឹកទឹកសំបីតែមួយដំណក់រហូតដល់ព្រឹកថ្ងៃស្អែកចឹងអ្នកគ្នារឿងមកអេដមីនមានតែប៉ុណ្្នឹងទេចឹងអ្នកគ្នាព្រឹកតាមបានភាគ2ហ្នឹងណាភាគ2ប្រហែលជាអេដមីនធ្វើពេលយប់ថ្ងៃនេះជាងប្រហែលជា3ភាគឲ្យអ្នកគ្នាបានឃើញចឹងមានប៉ុណ្្នឹងបាយបាយ